a Southeast Asian country scarred by decades of war and unrest. A politician credited with modernizing the country's economy. Join us this week as Ma Hongtao talks to Hun Sen, Prime Minister of Cambodia, only on Biz Talk. Cambodia, a country recovering from 4 decades of violence. The nation's turbulent modern history is closely associated with one figure, Hun Sen, the country's current prime minister. Born into an impoverished peasant family in 1952, Hun Sen joined the Khmer Rouge during the guerrilla war against the government of General Lon Nol, who disposed Prince Sihanouk as Cambodian head of state in 1970. He became a junior commander and lost one eye in fighting just before the rebels took over the capital, Phnom Penh. But he fled to Vietnam in mid-1977 during internal purges of the Khmer Rouge. At the end of 1978, 100,000 Vietnamese troops invaded Cambodia and took control of Phnom Penh within 13 days. A new government was formed shortly after, in which Hun Sen was appointed foreign minister. 6 years later, Hun Sen became the prime minister at the age of just 33, the youngest in the entire world. 柬埔寨当时的委员会的外交部长，那个时候那么年轻做外交部长，在跟国际上的这些高官打交道的时候，会不会有一点紧张？នេះគឺជារឿងគួរឲ្យអស់សំណើចខ្លាំងណាស់បើពិនិត្យពីត្រឡប់មើលក្រោយមកវិញពេលដែលខ្ញុំចាប់ផ្ដើមធ្វើជារដ្ឋមន្ត្រីការបរទេសក្នុងវ័យពេលនោះមិនតាន់ទាំងគ្រប់27ឆ្នាំផងទេខ្ញុំជួបអង្គត្រេក្រូមីកូជាអតីតរដ្ឋមន្ត្រីការបរទេសរបស់សហភាពសូវៀតគាត់មានអាយុ72ឆ្នាំខ្ញុំមានអាយុ27ឆ្នាំក៏ប៉ុន្តែខ្ញុំគិតថាបញ្ហាសំខាន់ដកពិសោធន៍មកពេលក្រោយនេះខ្ញុំគិតថាបញ្ហាមិនសំខាន់នៅត្រង់បញ្ហាអាយុឬប្រទេសតូចឬប្រទេសធំនោះទេបញ្ហាស្ថិតនៅត្រង់ថាយើងជាប្រទេសតូចយើងជាប្រទេសក្រយើងជាអ្នកដែលមានវ័យក្មេងមិនពិតក៏ប៉ុន្តែយើងមិនត្រូវភ្លេចធៀបជាតំណាងប្រទេសមួយនោះទេគេប្រទេសធំអ្នកមាននិងអាយុច្រើនគេក៏តំណាងឲ្យប្រទេសមួយតែយើងអាយុតិចប្រទេសតូចប្រទេសក្រតែយើងក៏ជាតំណាងឲ្យប្រទេសមួយដែលស្មើភាពនិងស្មើសិទ្ធិនេះជាបទពិសោធន៍ជោគជ័យបើពិនិត្យមើលវាដូចជាគួរឲ្យអស់សំណើចតែក៏ជាប្រការគួរឲ្យមានមោទនភាពផងដែរ在32岁的时候呢，您开始出任柬埔寨的总理，当时是全世界最年轻的一位政府总理。សម្រាប់ខ្ញុំមិនអាចធ្វើកិច្ចការតាមរបៀបមួយដែលគិតថាតំណែងនាយករដ្ឋមន្ត្រីជាតំណែងកិត្តិយសហើយក៏ជាតំណែងក្រន់តែជាតំណែងដើម្បីនឹងកំដរជីវិតរបស់ខ្លួនប៉ុណ្ណោះទេយើងក្មេងជាអាយុក៏ប៉ុន្តែយើងមិនមែនក្មេងខាងនយោបាយទេយើងបានធ្វើកិច្ចការសមស្របទៅនឹងផលប្រយោជន៍ដែលមកដល់ពេលនេះនាយករដ្ឋមន្ត្រីវ័យក្មេងម្នាក់នៅក្នុងពិភពលោកកំពុងคล้ายខ្លួនទៅជានាយករដ្ឋមន្ត្រីដែលមានវ័យចំណាស់នៅក្នុងពិភពលោកទៅវិញ但是同时我们也看到这几十年的柬埔寨尤其是在前10几年是一个灾难深重的过程而您本人也都参与了那些战乱的年代ពិតណាស់ថាប្រទេសកម្ពុជាបានឆ្លងកាត់នៅការលំបាករបស់ខ្លួនតាមរយៈប្រទេសកម្ពុជាបានឆ្លងកាត់នៅសង្គ្រាមការបែកបាក់នេះហើយកើតឡើងនៅការសង្គ្រាមចំនួនផ្ទៃក្នុងយ៉ាងច្រើនប៉ុន្តែជាមួយនឹងស្មារតីរួបរวมជាតិក្នុងនោះក៏មានចំណែកអតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានរួមជាមួយនឹងខ្លួនខ្ញុំដើម្បីបង្កើតឡើងនៅស្ថានភាពនៃការចរចារកដំណោះស្រាយនយោបាយសម្រាប់បញ្ហាកម្ពុជាយើងក៏បានឈានឆ្ពោះមួយជំហានមកដល់ដំណាក់កាលនៃការបង្កើតឡើងវិញនៅរបបរាជានិយមអាស្រ័យធម្មនុញ្ញនៅប្រជាជាតិអាចារ្យកម្ពុជាតាមរយៈនេះគឺគេអាចដឹងបានថាកម្ពុជាគឺរបបរាជានិយមបានស្លាប់ទៅហើយក៏ប៉ុន្តែក៏បានកើតឡើងវិញតាមរយៈនៃការរួបរวมកម្លាំងសាមគ្គីជាតិរបស់យើង
One is a member of the royal family, and the other the son of a peasant family. Sihanouk and Hun Sen seem to have come from the two extremes of the social spectrum, but their fates are closely linked due to the country's turbulent past. In 1953, Cambodia declared its independence under the leadership of Sihanouk, but the acclaimed father of independence was forced into exile in 1970 after being deposed by General Lon Nol. It was this plea that motivated Hun Sen, who was 18 years old at that time, to fight against the government of General Lon Nol. The king returned to Cambodia after the Khmer Rouge took power, while Hun Sen, a junior commander of the regime, had escaped to Vietnam. He returned and regained political power after the 1979 Vietnamese invasion, which led to another exile of Sihanouk, who then became top leader in the resistance. The historic encounter in 1987 between Hun Sen and Sihanouk, the two longtime enemies, paved the way for reconciliation. After 5 years of arduous talks, Sihanouk ended his 13-year exile in 1991 and returned to Phnom Penh. In a very bold move after UN-monitored elections in 1993, Hun Sen refused to step down from his post and was allowed to remain as co-prime minister together with Prince Norodom Ranariddh. But their tensions escalated into armed military clashes in 1997, which triggered the step-down of the royal member. In the following year, Hun Sen became the country's sole prime minister after his Cambodian People's Party claimed victory in the election. The Wall Street Journal wrote that Hun Sen was the man more powerful than the king. 其实中国人对洪森这两个字也是非常熟悉的。那么很多中国人有一个疑问为什么洪森这个人会在柬埔寨的首相位置上做了这么长的时间？是什么原因？ មូលហេតុដែលសំខាន់ជាងគេគឺយើងអំពើល្អរបស់យើងជាមួយនឹងប្រជាជននេះជាមូលហេតុសំខាន់ដែលបានប្រជាជនគ្រប់គ្រងមិនថាក្នុងដំណាក់កាលណាទេហើយសំខាន់ជាងនេះគឺដំណាក់កាលនៃការបោះឆ្នោតអំពើល្អនេះគ្របដណ្ដប់ទាំងបញ្ហានយោបាយត្រឹមត្រូវរបស់យើងនិងការអនុវត្តត្រឹមត្រូវរបស់យើងសម្រាប់បម្រើទៅដល់ប្រជាពលរដ្ឋ 所以让柬埔寨的老百姓感到由你带领这个国家是一个正确的选择。 ខ្ញុំគិតថានេះជាជំរឿនរបស់ប្រជាពលរដ្ឋហើយអ្វីជីវិតរបស់ខ្ញុំស្ថិតនៅក្នុងដៃរបស់ប្រជាពលរដ្ឋទេប្រជាពលរដ្ឋផ្ដល់នៅការគ្រប់គ្រងខ្ញុំចេះតែបន្តតទៅទៀត 回过头来再看一下柬埔寨这些年走过的道路，您心中最深的感受是什么？ មិនអាចប្រើប្រាស់សង្គ្រាមដើម្បីបញ្ចប់សង្គ្រាមបានទេដូច្នេះការចរចារកដំណោះស្រាយនយោបាយសន្តិភាពគឺជាជំរឿនដែលត្រឹមត្រូវបំផុតហើយប្រជាជនក៏ចង់បានគោលដៅដែលខ្ញុំចង់បានគឺការចរចាជាមួយសម្ដេចព្រះនរោត្តមសីហនុដែលជាតួអង្គសំខាន់បំផុតព្រោះបញ្ហាបានចាប់ផ្ដើមពីការដែលគេធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុហើយខ្ញុំក៏ចូលព្រៃក៏តាមការអំពាវនាវរបស់សម្ដេចព្រះនរោត្តមសីហនុដែរអញ្ចឹងខ្ញុំក៏ចង់ត្រូវការដើម្បីឲ្យបានសម្ដេចព្រះនរោត្តមសីហនុព្រះអង្គយាងចូលស្រុកវិញនេះជាចំណុចដែលលំបាកណាស់នៅក្នុងដំណាក់កាលដែលគេមិនទាន់យល់ថាអ្វីទៅជាការចរចាព្រោះនៅពេលដែលការចាប់ផ្ដើមសង្គ្រាមផ្ទុះឡើងគេនិយាយតែពីរឿងការប្រយុទ្ធដោយយោធាគេមិនដែលនិយាយអំពីបញ្ហាចរចាទេ 我听到一个说法，这个说法呢是每到竞选的时候，你的竞争对手他们会到农村去送一些礼物给农民，然后获得他们的支持。但是洪森首相只要跟当地老百姓一起下田去插秧，马上您所在的政党就可以得到更多的选票。 នេះជាចំណុចសំខាន់ណាស់មានពេលខ្លះអ្នកនយោបាយមួយចំនួនបានវាយប្រហារខ្ញុំថាកប់បីទៅធ្វើស្រែទៅហើយមានអ្នកតែធ្វើនាយករដ្ឋមន្ត្រីជំនួសហើយដោយសារតែគេឃើញខ្ញុំទៅស្ទូងជាមួយនឹងកសិករគេក៏បានប្រើភាសានេះការធ្វើការជាមួយគាត់វាមិនសំខាន់ប្រហែលទេតែសំខាន់យើងយល់ពីអ្វីដែលគាត់ចង់បានពីអ្វីដែលគាត់ត្រូវការហើយយើងដោះស្រាយឲ្យគាត់បានកម្រិតណានេះជាបញ្ហាសំខាន់បញ្ហាធំណាស់សម្រាប់ប្រទេសយើងជាប្រទេសកសិកម្មដូច្នេះហើយបានជាជានិច្ចកាលទោះបីថាមានបោះឆ្នោតឬគ្មានបោះឆ្នោតខ្ញុំមិនដែលបានប្រាច់ខ្លួនមួយថ្ងៃណាឬមួយខែណាឬពេលវេលាណាជាមួយនឹងកសិករទេបញ្ហាជាមួយកសិករគឺជាបញ្ហាអាយុជីវិតរបស់ប្រទេស
ហើយក៏ជាអាយុជីវិតរបស់យើងផងដែរក៏ប៉ុន្តែខ្ញុំក៏គួរតែត្រូវរំលឹកថាខ្ញុំមិនបានបំភ្លេចកម្មករខ្ញុំមិនបានបំភ្លេចនៅតួអង្គពាណិជ្ជករឧស្សាហករអ្នកវិនិយោគិនអីជាដើមខ្ញុំត្រូវតែប្រមូលផ្ដុំឲ្យទៅជាគេហៅថាកន្សោមនៃបណ្ដាវណ្ណៈទាំងអស់ On July 11th, 2011, Cambodia inaugurated its long-awaited stock market. The move came as part of the country's efforts to open up its capital markets. And as early as 1986, during Hun Sen's first term as Cambodian Prime Minister, he outlined the blueprint to transform the country's economic system from a planned economy into a market-oriented one. Hun Sen's policy of opening up land contracting is credited with boosting Cambodia's grain self-sufficiency and turning it into a major rice exporter. On the trade and investment front, Cambodia's 1994 Law on Investment opened up all sectors of the economy to foreign investment and allowed full foreign ownership in most sectors. The country became a member of the World Trade Organization in 2004. Last year, Cambodia registered an impressive GDP growth rate of 7%, despite the raging debt crisis in Europe and a sluggish economic recovery in the US. The textile and clothes-making industry is the economic pillar, accounting for as much as 80% of total economic output. Apart from clothing and textiles, the tourism industry is also a major contributor to the economy, making up more than a tenth of the country's annual economic output. The country's open sky policy allows foreign airline carriers to fly directly to Siem Reap and the world-famous Angkor Wat temples, making these tourist destinations more accessible to the world. Tomb Raider, the Hollywood blockbuster which features Angelina Jolie, also put the country on the global map as an attractive destination for holidaymakers. 柬埔寨做出了一个非常重大的决定，这个决定跟中国做的决定有点相似，那就是要对内进行改革，对外进行开放。那么年轻的一个总理，为什么要在那个时候做出一个如此重大的一个历史性的决定？ការចាប់ផ្ដើមរបស់ខ្ញុំត្រូវតែបើកចំហហើយចាប់ផ្ដើមពីការកែតម្រង់ផ្ទៃក្នុងមុនគឺខ្ញុំចាប់ផ្ដើមកែតម្រង់ស្ដីអំពីបញ្ហាការផ្ដល់កម្មសិទ្ធិដីធ្លីឲ្យប្រជាជនការបើកឲ្យធ្វើសេរីខាងពាណិជ្ជកម្មនិងការរកទទួលទានរបស់ប្រជាជនការសម្រេចចិត្តគឺមានចរិតគ្រោះថ្នាក់សម្រាប់ជីវិតរបស់យើងក៏ប៉ុន្តែវាមានផុតសំណាងសម្រាប់ប្រជាជនកម្ពុជាទៅវិញដូច្នេះយើងទទួលបាននូវការគាំទ្រពីសំណាក់ប្រជាជន因为我们都经历了中国的改革开放，所以我们知道从一个计划经济转向市场经济是一个非常困难的过程，所以我想柬埔寨也一定经历了这个过程。ដំណើរការកែតម្រង់នេះគឺចំណុចណាដែលត្រូវយើងត្រូវតែជំរុញបន្តនៃដំណើរការតទៅទៀតដំណើរការណាដែលមិនសមស្របយើងចាំបាច់ត្រូវតែមានការកែសម្រួលតាក់ទិនទៅនឹងក្របខ័ណ្ឌគោលនយោបាយផងតាក់ទងទៅនឹងការអនុវត្តផងដែរដូច្នេះទាមទារឲ្យមានការពិនិត្យពិច័យថ្លឹងថ្លែងហើយអ្វីទៅដែលជាចំណុចជាម៉ែត្រវាស់សម្រាប់ការជំរុញទៅមុខឬក៏សម្រាប់ការដកថយឬក៏ការកែប្រែនោះគឺផលប្រយោជន៍ប្រជាជនតើប្រជាជនបានទទួលផលប្រយោជន៍ពីកំណែទម្រង់របស់យើងត្រឹមកម្រិតណាអ្វីដែលមិនសមស្របខ្ញុំក៏បានលើកពាក្យសម្ដីរបស់អាយដាមស៊ីជីនពីងថាតើស្បែកជើងនេះពាក់ត្រូវជើងឬទេភាសានេះខ្ញុំធ្លាប់បានប្រើតាំងពីឆ្នាំ1987នៅក្នុងពេលដែលខ្ញុំជំរុញកំណែទម្រង់ខ្ញុំបាននិយាយថាខ្ញុំមិនអាចកាត់ជើងខ្ញុំតម្រូវស្បែកជើងបានទេខ្ញុំត្រូវកាត់ស្បែកជើងតម្រូវជើងហើយខ្ញុំក៏មិនអាចកាត់មួកកាត់ក្បាលតម្រូវមួកទេខ្ញុំកាត់ក្បាលកាត់មួកតម្រូវក្បាលខ្មែរធ្វើតាមខ្មែរខ្ញុំមិនអាចប្រៀបធៀបប្រទេសរបស់ខ្ញុំទៅតាមប្រទេសណាមួយបានទេ很多广东的工厂都已经转移到了柬埔寨我想知道的是柬埔寨准备如何把握这次的产业转移的新的机会អ្នកវិនិយោគតែងស្វែងរកទីផ្សារទីកន្លែងវិនិយោគដែលមានប្រាក់ឈ្នួលទាបបានជាក្រោយមកប្រទេសចិនក៏คล้ายទៅជាប្រទេសដែលមានកម្លាំងពលកម្មមានតម្លៃខ្ពស់
โดยเฉพาะแนววินโยกบาลเรือโรงจ่าระบอกเกมมาจุ่มนุ่นแต่การกัมพูชีแต่การเวียดนามแต่การลาวแต่การมาอยู่มาปนได้ก็มันเติมพลิกท่าในกัมพูชีปัจจุบันนี้ก็ไม่ไรพระจะรู้ก็เจตการลาวปนได้ยืงก็เติมกรับเอากะเอาชอบในอุตสาหกรรมมวยจุ่มนุ่นได้เชื่ออุตสาหกรรมมันไอเตบานฉับโดยเชี่ยวชาญกรรมกัดเดนที่จมน้อยจะบอกการไปเชื่อได้หรือบังทุกคือเอาไว้ได้ที่จมน้อยครั้งเตะตอมเผื่อบุยนั่งปัญหาอุตสาหกรรมสำหรับบำราการลูกล้อหรือบอกการไปเชื่อมันไอเตดอยเงี้ยนู้เวียนนั่งเตยชั่วชื่อรังยางรึงมอมในนั่งการไปเชื่อก็ผลท้ายเข้มในเมียนหรือเพิ่งท่าโดยซาแต่ในประมาณชั่วโมงข้างบกนี้อาเซียนនឹងឈានចិត្តចូលដល់ទៅការធ្វើសមាហរណកម្មជាសហគមន៍តែមួយសេដ្ឋកិច្ចតែមួយអញ្ចឹងទេការផ្ទេរចុះផ្ទេរឡើងពីតំបន់អាស៊ានប្រហែលជាមិនមានច្រើនពេកទេបើប្រៀបធៀបជាមួយនឹងការផ្ទេរចេញទៅក្រៅតំបន់ A Southeast Asian country scarred by decades of war and unrest. A politician credited with modernizing the country's economy. Join us this week as Ma Hongtao talks to Hun Sen, Prime Minister of Cambodia, only on Biz Talk. At the 20th ASEAN Summit held in Phnom Penh in April 2012, Cambodia was the Rotary Chair country. Hun Sen rebuked the attempt to prioritize discussions on disputes over the South China Sea and related criticism to China. The Cambodian Prime Minister said the dispute should be resolved under the framework of China and the Southeast Asian bloc. Hun Sen's stance also reflects close ties between the two countries. As Cambodia's largest trade partner and investor, China has invested in nearly 400 projects in Cambodia with a total value of around $9 billion. In the meantime, bilateral trade has soared over the past decades. Trade between the two countries totaled $2.5 billion last year, nearly 33 times the 1996 level. Since 1991, 18 countries and some international organizations have pledged assistance to Cambodia. But the Southeast Asian country is also subject to strict monitoring and inquiries. Hun Sen has said Chinese aid not only helped to boost the country's economy, but also consolidated its political independence. 我注意到，在2004年的时候，您曾经把自己的名字中文名字翻译过来，本来是叫洪森这两个字，翻译成云生这两个字。ការពិតទៅខ្ញុំមិនបានស្គាល់ភាសាចិនទេគឺខ្ញុំមិនបានបើនិយាយពីសម្រាប់ភាសាខ្មែរយើងអត់បានកែអំពីភាសានៃឈ្មោះរបស់យើងជាភាសាខ្មែរទេក៏ប៉ុន្តែពេលមួយស្រាប់តែខ្ញុំក៏មានការភ្ញាក់ផ្អើលដែរបានជាមានការសរសេរថាខុសពីអក្សរដើមអញ្ចឹងគឺវាគ្រប់គ្រាន់អញ្ចឹងបើយោងទៅលើស្ថានភាពបែបនេះខ្ញុំគឺហាក់ដូចជាកំពុងស្ថិតនៅក្នុងស្ថានភាពមួយល្អប្រសើរហើយខ្ញុំក៏ចង់ឲ្យប្រជាជនចិនស្គាល់ឈ្មោះខ្ញុំនេះជារៀងរហូតទៅ其实我想，不管是叫云生这两个字，还是叫洪森这两个字，您毫无疑问都是中国老百姓最熟悉的国外领导人之一。我们也希望呢，您能够继续带领柬埔寨的老百姓们过上更加幸福的生活。អរគុណណាស់ខ្ញុំក៏ចង់ឲ្យថាតាមរយៈនៃការចូលរួមចំណែករបស់ខ្ញុំបន្តពីសម្ដេចព្រះនរោត្តមសីហនុដែលព្រះអង្គបានតបភ្ជាប់ទំនាក់ទំនងជាមួយនឹងអ្នកដឹកនាំចំនួនចាស់ដូចជាលោកប្រធានម៉ៅហើយនិងនាយករដ្ឋមន្ត្រីជួនឡាយឥឡូវនេះដល់ដំណាក់កាលប្របាទព្រះបរមនាថនរោត្តមសីហមុនីហើយដល់រូបខ្ញុំអញ្ចឹងខ្ញុំតាមរយៈឈ្មោះហ៊ុនសែននេះក៏ខ្ញុំចង់ឲ្យប្រជាជនចិននិងប្រជាជនកម្ពុជាមានដំណាក់ដំណងតរៀងទៅមិនថាហ៊ុនសែនទៅសេបែបណាទេប៉ុន្តែនៅតែហ៊ុនសែននៅកម្ពុជាដែលមានដំណាក់ដំណងល្អជាមួយប្រជាជនចិនសេ